លោកអគ្គភិបាល Michael Wallace Banaaj ឯកអគ្គរដ្ឋទូតសន្តអាសនៈប្រចាំប្រទេសហុងគ្រីបានថ្លែងថាពលរដ្ឋហុងគ្រីពេញចិត្តនឹងការសន្យារបស់សម្តេចប៉ា Fransisco តាមដែលទ្រង់បានសន្យាបន្ទាប់ពីទ្រង់បានមកដល់ហុងគ្រីរយៈពេលខ្លីកាលពីឆ្នាំ2021លោកអគ្គភិបាលបានថ្លែងបែបនេះនៅក្នុងបទសម្ភាសជាមួយនឹង Vatican News នៅវិសុវ៉ាទីកង់អំពីដំណើរទស្សនាកិច្ចរបស់ស្មណិបាបនៅហុងគ្រីជាថ្មីឆាប់ៗនេះលោកអគ្គអភិបាលមានប្រសាសន៍ថាពរដ្ឋហុងគ្រីគឺចាំបានបន្តួររបស់ស្មណិបាបបញ្ជាក់អំពីចេតនារបស់ត្រង់នៅក្នុងការជឿមកកាន់ទឹកដីហុងគ្រីជាថ្មី ដោយដដែលត្រង់បានមានបន្ទូលកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2021លោកអក្យភិបាលបានថ្លែងថាក្រុមសាររបស់ដំណាលយេសទនៈកិច្ចរបស់ស្មន្ទីបាបដែលប្រកាសដោយវ៉ាទីកង់បាននឹងដឹងថាក្រុមសារគោនៃដំណាលយេសទនៈកិច្ចរបស់ស្មន្ទីបាបបញ្ជាក់អំពីការបន្តអាចបន្តបង្ការចិត្តគំនិត នឹងជីវិតរបស់ជុនជិតហុងគ្រីដែលស្មោះត្រង់សំបីតាពេលដែលជើងហោះហើររបស់សម្តេចប៉ាបបានចាក់ចែងពីទីក្រុងប៊ូដាបេរួចទៅហៅនោះក៏ត្រង់នៅតែអាចត្រឡប់ពីរូមមកប៊ូដាបេជាថ្មីម្ដងទៀត